นี่ตู้ยืมสมัยโน้นนะสมองใครได้អរគុណបងឥឡូវនេះយើងបានចំនួនទីបងប្អូនខ្មែរនៅប្រទេសអូស្ត្រាលីបាទប្រទេសអូស្ត្រាលីដែលមានទឹកប្រាក់ចំនួន200ដុល្លារណា200ដុល្លារនេះគឺនេះ200ដុល្លារយើងបានមកពីបងប្អូនខ្មែររបស់យើងនៅប្រទេសអូស្ត្រាលីដែលនាំមុខនោះគឺបងប្រុសសុវណ្ណថាហៅថាដែលគាត់តែងតែជិតលក្ខជាមួយនឹងកម្មករយើងទាំងអស់ជាទូទៅតាមរយៈខ្ញុំណាហើយក្នុងមានអ្នកចូលរួមមានបងប្រុសសុផាហួងបងប្រុសសំសរឿនបងប៊ុនសវណ្ណពីមុនគាត់នៅកប៉ោតតែគាត់ត្រូវអូស្ត្រាលីហើយណាហើយចូលរួមជាមួយលោកយាយសុកសច្ចាបងផាលីបងរួមឈនគាត់តែងតែជិតដាក់ជាមួយនឹងបងប្អូនកម្មករទាំងអស់ហើយក៏បានពីវេលាទៀតថាឲ្យបងប្អូននឹងតស៊ូឡើងហើយមានទឹកចិត្តហើយសូមឲ្យបងប្អូននឹងកំពិតឆ្ងាយកំពិតអីច្រើនអញ្ចឹងណាក៏ថាសុខភាពមកឲ្យបានណាហើយខ្ញុំបាទសូមជម្រាបទៅដល់បងប្អូនទាំងអស់ផងដែរនៅប្រទេសអូស្ត្រាលីបើសិនជាបងប្អូនចង់ប្រោចជំនួយដល់បងប្រុសដែលមានជំងឺធ្ងន់ធ្ងរជាងគេបងមួយឈ្មោះដែរបងសូសំណាងបាទបងប្រុសសូសំណាងគាត់នៅខាត់តកៅណាបាទនៅខាត់តកៅដែលគាត់ឲ្យមានបុគ្គលគេនៅខាត់នៅប៉ែនរបស់សំនេះម្ដងបើសិនបងប្អូនចង់ឲ្យចូលរួមដូចជាអនាគតរបស់គាត់ចង់ផ្ដល់ជំនួយដល់គាត់សូមតតងជាមួយនឹងបងសវណ្ណថានៅអូស្ត្រាលីណាដែលបងប្អូនខ្មែរនៅអូស្ត្រាលីបាទអរគុណហើយជួយបាទសូមជួយពរដល់បងប្អូនទាំងអស់គ្នាសូមជួយដល់សេចក្តីសុខនិងសំណាងល្អបាទអរគុណច្រើន